ចានមនុស្សធំប៉ុណ្ណឹងគឺញ៉ាំអស់មនុស្សធំញ៉ាំប៉ុណ្ណាគាត់ញ៉ាំប៉ុណ្ណឹងចាឥឡូវខ្មែរអញ្ចឹងទៅក៏មានកម្មវិធីជួបជុំគ្រួសារបងប្អូនចាហើយមានការរៀបចំនៅចំណីអាហារអូយម្ហូបច្រើនមែនតើមុននឹងចេញដំណើរទៅថ្ងៃនេះយើងមកញ៉ាំជាមួយនឹងហ្វឺសាច់គោពេលព្រឹកសិនឥឡូវមកមើលវិជានេះគឺថាចានមនុស្សធំប៉ុណ្ណឹងគឺញ៉ាំអស់មនុស្សធំញ៉ាំប៉ុណ្ណាគាត់ញ៉ាំប៉ុណ្ណឹងចាឥឡូវមកដល់ហើយបងប្អូនណែគឺគេកំពុងតែក្លុកឯបងប្អូនក្លុកកឆាហើយណែជាមួយគ្នាគេណែអូយសប្បាយណាស់ដោយសារថ្ងៃនេះអូវិជានិងវឌ្ឍនៈបានជួបជុំជាមួយបងប្អូនយាយតាអ៊ំពូមិនច្រើនមែនតើអ្នកទាំងអស់គ្នានៅក្នុងផ្ទះគឺថាសំលេងហូរកញ្ជ្រៀវពេញនឹងតែម្ដងឥឡូវយើងកំពុងរៀបចំម្ហូបអាហារតាំងពីព្រឹករហូតដល់ម៉ោង1ថ្ងៃបានហើយបានញ៉ាំជុំគ្នាតែម្ដងដោយសារសមាជិកច្រើនណាចាដោយសារថ្ងៃនេះមានអ៊ំប្រុសអ៊ំស្រីដែលគាត់ធ្វើដំណើរមកពីប្រទេសអូស្ត្រាលីមកលេងនៅស្រុកខ្មែរអញ្ចឹងទៅក៏មានកម្មវិធីជួបជុំគ្រួសារបងប្អូនចាហើយមានការរៀបចំនៅចំណីអាហារអូយម្ហូបច្រើនមែនតែនដែលរៀបចំតាំងពីព្រឹកត្មមកហើយម៉ោង1ថ្ងៃហ៎ចាតម្រាំតែរួចរាល់ម៉ោង1ថ្ងៃពីព្រោះឲ្យច្រើនមុខបងប្អូនមានដូចជាជ្រូកខ្វៃមានតាំងពីសាច់ចៀមអាំងសាច់ត្រីមានតាំងពីបាញ់ហយហើយទឹកជ្រលក់យើងមានគ្រប់មុខមានទឹកប្រហុកមានអីទៀតណាចាបន្លែប្លុកវិញអូយគឺថាច្រើនមុខមែនតើបងប្អូនអញ្ចឹងសមាជិកច្រើនណាស់ថ្ងៃនេះ 哎呦我的妈！